ហើយសួស្តីអ្នកនរគ្នាជួបគ្នាជាមួយនៅវីដេអូថ្មី topic របស់យើងថ្ងៃហ្នឹងគឺតាក់ទងជាមួយនឹង Minecraft ជាបន្តទៀតហើយខ្ញុំឃើញសំណួរប្រុសម្នាក់គាត់សួររបៀបលេង Minecraft ជាមួយគ្នាឥឡូវគឺបានមកធ្វើវីដេអូហ្នឹងហើយអត់សូវបានធ្វើវីដេអូដោយសារតែប្រហែលថ្ងៃហ្នឹងរវល់អញ្ចឹងហើយអត់បានធ្វើវីដេអូទេអញ្ចឹងជាដំបូងឡើយគឺយើងត្រូវការ share Wi-Fi hosting ដោយអ្នកគ្នា share Wi-Fi រដងហ្នឹងយើងបើក share វាចឹងទៅហើយឲ្យ friend របស់យើងគាត់ connect Wi-Fi ដែលយើង share ហ្នឹងបន្តមកគឺយើងទៅធ្វើការបង្កើតជាមួយនឹង World Minecraft ហើយអាចចូលលេងតាម LAN បានហើយអញ្ចឹងជាដំបូងឡើយបើសិនជាទូរស័ព្ទណាគាត់បង្កើត World ហើយវាអត់ចេញជាមួយនឹង LAN តើគ្នាអាចឲ្យទូរស័ព្ទផ្សេងគាត់បង្កើត World ក៏បានដែរដូចខ្ញុំអានេះគឺបើសិនជាយើងបង្កើត World វានឹងចេញ LAN នៅកន្លែងហ្នឹងហើយនៅលើទូរស័ព្ទ Android ហ្នឹងអញ្ចឹងខ្ញុំមកបង្កើត World សិនអឺខ្ញុំសូមដាក់ជា creative ហើយតើអ្នកគ្នាក៏អាចដាក់ជាមួយនឹង resource pack ប្រភេទជា texture pack ឬក៏ shader ក៏បានដែរបើខ្ញុំអត់មានទេអញ្ចឹងបាច់ចាំដាក់ទេយើងត្រូវបើកកន្លែងនេះបើសិនជាយើងអត់បើកកន្លែងហ្នឹងក៏អត់អាចចូលលេងតាមរយៈ LAN បានដែរហើយបងប្អូនគ្នាត្រូវបើកកន្លែង LAN player ហ្នឹងគឺបើកវាអស់ទៅគឺអាចចូលលេងជាមួយគ្នាបានហើយអញ្ចឹងខ្ញុំសូមដាក់ឈ្មោះខ្ញុំដាក់ឈ្មោះជីដើម្បីឲ្យដឹងថាវីដេអូនេះគឺមិនមែនវីដេអូរបស់គេ OK អញ្ចឹងនៅពេលដែលយើងបង្កើត world ហើយគឺវានឹងចេញជាមួយនឹង LAN នៅកន្លែង frame របស់យើងបងប្អូនគ្នាឃើញវាចេញអត់នេះគឺជា LAN របស់យើងគឺលេងបាន5នាក់ប៉ុន្តែយើងអាច set វារហូតទៅដល់30នាក់ចំពោះ world មួយនេះហ៎យើង share Wi-Fi ហើយបើសិនជាអ្នកដែលទូរស័ព្ទ share Wi-Fi ហ្នឹងបង្កើត world ហើយវាអត់ចេញជាមួយនឹង LAN ឲ្យទូរស័ព្ទផ្សេងបង្កើតទៅឥឡូវគឺយើងចូលមកដល់ក្នុង world ហើយហើយនេះគឺជា world របស់យើងបងប្អូនគ្នាអាចលេងជាមួយនឹង friend របស់យើងបានហើយយើងអាចសរសេរ slash submit player ខ្ញុំដាក់ចំនួន10នាក់យើងដាក់10អញ្ចឹងមកអញ្ចឹង world របស់យើងគឺយើងអាចលេងបានរហូតទៅដល់10នាក់ហើយនៅក្នុង LAN មួយនេះតាមខ្ញុំចាំនៅក្នុង LAN គឺអាចលេងបានរហូតទៅដល់30នាក់នៅក្នុងមួយ LAN អញ្ចឹងខ្ញុំសូមដាក់30ដាក់30វាចេញអត់ចេញតានេះ30 OK អញ្ចឹងអឺបងប្អូនដាក់30អញ្ចឹងទៅគឺអាចចូលលេងបាន30នាក់នៅក្នុងពេលតែមួយខ្ញុំសូមដាក់ជាមួយនឹង shader នេះមួយបើសិនជាយើងមាន shader ចង់បង្កើត world ដាក់ជាមួយនឹង shader ដាក់ទៅហើយអ្នកដែលគាត់ចូលនៅក្នុង LAN របស់យើងហ្នឹងគឺគាត់នឹងត្រូវ download ជាមួយនឹង shader ដែលយើងដាក់ហើយគាត់ទៅ download ក៏បានដែរអត់អីទេហ្នឹងវាមានជំរើសពីរជំរើសទី1យើងអាច download ក៏បានហើយជំរើសទី2គឺយើងមិនបាច់ចាំ download ក៏បានដែរឥឡូវយើងចូលទៅក្នុង LAN របស់យើងទៅអឺបងប្អូនគ្នាអាចចូលទៅ setting កន្លែងនេះបើសិនជាយើងលេងប្រើជាមួយនឹង SIM បងប្អូនគ្នាចុចគ្រាខាងលើគេគឺមួយនេះចុច OK ចឹងទៅគឺមួយនេះណាយើងចូលលេងបាច់ចាំប្រើជាមួយនឹង Wi-Fi ទេយើងប្រើ SIM តែបើសិនយើងមាន Wi-Fi បើសិនជាយើងអត់គ្រាហ្នឹងក៏វាចូលទៅក្នុង server auto ដែរឥឡូវខ្ញុំសូមយក TNT ហើយនឹងដកេះទុកយកមកតេស្តនៅក្នុង LAN មួយនេះអត់អីទេបងប្អូនគឺយើងអាចលេងជាមួយនឹង friend របស់យើងបានគ្រាន់តែ share ជាមួយនឹង Wi-Fi អញ្ចឹងហើយក៏ connect ទៅហើយយើងបង្កើត world ទៅគឺអាចលេងជុំគ្នាបានហើយណាមួយយើងមិនចាំបាច់ទៅចំណាយជាមួយនឹង server ឬក៏ realm អីទេគឺអានេះយើងលេងតាម LAN ហើយយើងចំណេញលុយផងដែលមិនបាច់ចាំទៅចំណាយលុយលើអីមួយទេ OK អញ្ចឹងនេះគឺវា smooth ដែរបងប្អូនគ្នាយើងលេងនៅក្បែរគ្នាគឺ smooth ណាបើសំខាន់អត់ឃើញជាមួយនឹង skin មើលខ្ញុំសុំដាក់ skin តិចមើល skin ជាទូទៅគឺគេបិទអាកន្លែងនេះបិទបើកន្លែងហ្នឹងណាបើសិនជាអត់ឃើញ skin no អត់ឃើញ skin អត់ដែរមើលខ្ញុំសាកអឺបើកកន្លែងនេះមើល iPhone ខ្ញុំមិនដឹងមិនទេឲ្យតែពេលលេងហ្គេមបតាថតបតាហ្នឹងគឺវាដឹងតែវាតាក់តាក់ទូរស័ព្ទរបស់ខ្ញុំមកអាហ្នឹងសម្រាប់ iPhone ណាអានេះខ្ញុំដាក់ជា creative ទេអញ្ចឹងវាយគ្នាអត់កើតទេសម្បើកន្លែងនេះវិញតោះគ្នាឲ្យយក skin ចេញពី gallery ក៏បានដែរយកមកប្រើក្នុងហ្នឹងទៅគឺវាចេញហើយតែនេះខ្ញុំអត់ចង់ចេញចូលទេដោយសារខ្លាចវាដាច់ OK អញ្ចឹងសរុបមកគឺយើងអាចលេងជាមួយគ្នាបានហើយហើយណាមួយវីដេអូនេះរៀងខ្លីទៀតដោយសារតែខ្ញុំរវល់ជ្រាបពេលធ្វើវីដេអូបានតិចអញ្ចឹងយើងដាក់ជាមួយនឹង TNT យើងតេស្តជាមួយនឹង World នេះអញ្ចឹងអ្នកនរអាចលេងជាមួយនឹង friend របស់គ្នាបានហើយតាមរយៈ LAN ជាគាត់តែ share Wi-Fi ទៅគឺអាចឲ្យគាត់ចូលលេងតាម LAN របស់យើងបានហើយលេងជាមួយគ្នាដោយបាច់ចំណាយលុយបាច់អីទេលេងតាម LAN នោះហើយណាមួយវា smooth ផងឃើញទេតែអាសារទូរស័ព្ទ iPhone ខ្ញុំវាក្តៅវាតាក់តាក់លេងហ្គេមតាក់តាក់បើលេងធម្មតាអីទេតែបើសិនជាអឺលេងផង record ផងវារៀងអាតាក់ហ្នឹងហើយអ្នកនរអញ្ចឹងវីដេអូយើងបញ្ចប់ទៅនេះសម្រាប់ Minecraft លេងជាមួយគ្នាតាមរយៈទូរស័ព្ទទាំងអស់គ្នាអាចសាកល្បងតាមវិធីនេះបានអញ្ចឹងមានតែប៉ុណ្្នឹងទេចូលចិត្តកុំភ្លេច like វីដេអូនេះម្នាក់មួយផងជួបគ្នានៅវីដេអូបន្តទៀត Goodbye អ្នកទាំងអស់គ្នា។